អនុញ្ញាតគោរពនិងជម្រាបសួរសូមស្វាគមន៍ពុកម៉ែបងប្អូនមកកាន់ Channel MML សម្បូរសម្បត្តិជាទីគោរពស្រឡាញ់រាប់អាននៅក្នុងវីដេអូនេះខ្ញុំសូមចែករំលែកអោសថបំបត្តិគេងស្រមុកអោសថបំបត្តិគេងស្រមុកនេះគឺជាអោសថមួយដែលធ្លាប់មានបទពិសោធន៍សម្រាប់បងប្អូនដែលគេងស្រមុកហើយខ្ញុំបានប្រាប់គាត់គាត់យកទៅអនុវត្តឃើញថាមានប្រសិទ្ធភាពដែលអាចយកមកចែករំលែកជូនដល់ពុកម៉ែបងប្អូនដែលគេងស្រមុកជាការពិតអ្នកដែលគេងស្រមុកនេះគឺរំខានដល់អ្នកផ្ទះមិនត្រឹមតែរំខានដល់អ្នកផ្ទះប៉ុណ្ណោះទេសម្រាប់ផ្ទះជិតខាងក៏រំខានដែរពីព្រោះពេលដែលយប់ស្ងាត់គឺស្រមុកឮខ្លាំងបងប្អូនខ្លះឮសូរខ្លាំងមែនតើផ្ទះហ្នឹងគឺហើយផ្ទះចិត្តចិត្តក៏លាន់ដែរតែដល់ពេលយូរទៅធ្លាប់ទៅលែងអីតែសម្រាប់យើងមិនដែលធ្លាប់ហើយទៅគេងក្បែរគាត់ណាគេងអត់លក់អីលាន់រំពងរង្គើផ្ទះខូខបើសិនជាបងប្អូនមានបញ្ហាគេងស្រមុកអាចយកឱសថនេះទៅប្រើប្រាស់ពិសោធន៍បានអញ្ចឹងកុំអោយយូរសូមបងប្អូនទស្សនានៅឱសថបំបត្តិគេងស្រមុកទាំងអស់គ្នាសូមអញ្ជើញឱសថបំបត្តិគេងស្រមុកឱសថនេះមាន4មុខហើយងាយស្រួលក្នុងការរកនៅផ្សារទាំងអស់សំខាន់ឲ្យតែបងប្អូនមានលុយអត់ខ្វះទេនៅផ្សារមាន1ខ្ញីស្រស់1ដុំខ្ញីស្រស់1ដុំហ្នឹងគឺយើងយកល្មមណាមួយដុំល្មមមកលៃណាទី2ការ៉ុត2មើមតូចការ៉ុត2មើមយើងយករាងតូចមក3ផ្លែប៉ោម2 4ក្រូចឆ្មា4ផ្លែខ្ញុំប្រាំដងទៀត1ខ្ញីស្រស់1ដុំ2ការ៉ុត2មើមតូច3ផ្លែប៉ោម24ក្រូចឆ្មា4ផ្លែស្រួលទេសុទ្ធតែនៅផ្សារទាំងអស់មិនពិបាករកទេស្រួលបំផុតរបៀបធ្វើខ្ញីស្រស់ការ៉ុតផ្លែប៉ោមទាំង3មុខនេះចិតសំបកចេញត្រូវចិតសំបកចេញណា3មុខហ្នឹងពីព្រោះមានសំបកចិតចេញឲ្យស្អាតទៅលាងទឹកឲ្យស្អាតចឹងទៅណាចំណែកក្រូចឆ្មាអាចបាច់យកទឹកបន្ទាប់មកដាក់ក្នុងម៉ាស៊ីនក្រឡុកហ្នឹងណាដាក់ចូលគ្នាទៅក្រឡុកទៅមាត់ខ្ទេចអស់របៀបប្រើទទួលទានមុនគេង2ម៉ោងអាចលើខ្វះម៉ោងបន្តិចបន្តួចបានលើខ្វះតិចតួចបានមុនគេង2ម៉ោងបងប្អូនលៃមើលឧទាហរណ៍ថាបងប្អូនគេងម៉ោង10ញ៉ឹងលៃបើសិនជាម៉ោង10ត្រូវពិសារម៉ោង8មុនណាមុនគេងឲ្យបាន2ម៉ោងនោះមកលើខ្វះតិចតួចមិនអីឬមួយក៏1ម៉ោងកន្លះអញ្ចឹងឬមួយក៏ថាយើងផ្លិចអាច2ម៉ោងកន្លះលើខ្វះអីក៏មិនអីដែរណាសរែមើលម៉ោងទៅហើយខាងក្រោមនេះបញ្ជាក់ធ្វើទទួលទានជាប់គ្នាមួយអាទិត្យធ្វើជាប់គ្នាមួយអាទិត្យណាឧទាហរណ៍ថាធ្វើថ្ងៃអាទិត្យអញ្ចឹងអាទិត្យច័ន្ទនិងគារពុទ្ធព្រហស្បតិ៍សុក្រសៅរ៍មួយអាទិត្យណាបើធ្វើថ្ងៃណាយើងរាប់ថ្ងៃហ្នឹងឲ្យគ្រប់មួយអាទិត្យទៅបើមួយអាទិត្យមិនទាន់បាត់ស្រមុកត្រូវធ្វើបន្តរហូតដល់ឈប់គេងស្រមុកនិងបញ្ជាក់ចុងក្រោយបងប្អូនធ្វើមួយអាទិត្យឲ្យបានជាប់គ្នាបើមួយអាទិត្យហ្នឹងមិនទាន់បាត់ទេត្រូវធ្វើបន្តរាល់ថ្ងៃអញ្ចឹងទៅរហូតដល់ឈប់គេងស្រមុកជាការពិតទៅសម្រាប់គេងស្រមុកហ្នឹងយើងខ្លួនឯងអត់ដឹងទេតលក់តលក់ហើយមិនដឹងថាស្រមុកឬមួយក៏មិនស្រមុកទេណាលក់លក់ហើយតើតអ្នកផ្ទះទើបគាត់ដឹងពីព្រោះគាត់លឺអញ្ចឹងសួរគាត់ទៅហ្នឹងហើយយើងដឹងតាមរយៈអ្នកផ្ទះយើង
thì vừa dương kênh lỗ đăng sầm mộc à hay sầm lạp bằng ôn đại kênh sầm mộc à à đầu vua prà mới tới na thì vừa đôi chỉ mình bị bà không cà rồi tế hay dương còn mình chậm nay lôi cả tràn đây mình chậm nay tràn tới na đăng tới phía xa chân ọt đây mà cà na dương thua kênh sầm mộc dương dọc tập prà chụp sầm mộc vì là ô, mình đồng khan đó nẹp tiếc, mình đồng khan đó nẹp chất khan hai ca chậm nái cơ mình ổ chào tích tôi hai vì miễn tiệt nợp xa mình khóa nàng và nàng cho ca chạy rầm lệ ở sốt bằng mặt kênh sở mộc này cứ chạy chun trong cuộc bóng ôn đại kênh sở mộc xâm rạp bóng ôn mình sở mộc tế mình bạch bảo thế chứ chân mình chọc có xong có rộp chun po đó bóng ôn được ổ khní xong ở giờ có sốt bẩm bát kinh sơn mộc, sum rap bằng ôn đại kinh sơn mộc, dọc tập prapra, sum ở bát kinh sơn mộc tăng ác khnì, sum ở con chụp khnì nơi vịt ô cai.